สิเมียบซัวสิอักสิอักที่หลังนะออกคนปั้นเชิญจะร่วมส้มเชิญช้างไอ้จ่อจำเรียบซัวจำเรียบซัวจำเรียบซัวหลบไปได้ไงสิเมียบซัวจำเรียบซัวสิเมียบซัวหลบเธอแกอาสิอักจำเรียบซัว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 อ๋อจ้าจำเรียบซัวลูกจะไปสรกลูกตีปรึกษาส้มเจนอ๋อลูกจะไปสรกจำเรียบจำเรียบซัวส้มเจนสุขสบายดีลูกจะไปสรกส้มเจนจำเรียบซัวขึ้นมาสุขสบายดีจะเอาลูกปูไว้บาดช่วงก็สุขสบายด้วยขี้ได้ยังไม่ได้เนี่ยสไลไงนี่เขายังเป็นไอ้ของใครแมนเต้บ้านจีเนี่ยสไลพี่เนี้ยให้สำลังหมกยิ้มแบบนี้จ้าอัดไอ้ตีออกก้นแบบบ้านมาโจรุ้งจ้าเขายิ้มตายแต่มาโจรุ้งรถหาที่นี่ก็จิตนี้อังกฤษซาดบ้านเนี่ยสไลแม่สมโตจ้าเจ้าทั้งไงละอ้อระบอนเนี่ยใส่เต้ย้อมในใจจะล้อมมือเธอระจกกุ้ยจริงนะบ้องตือขังดองโอ้จ้าหลบไปนั่นนี่ช่วยมาดอนอยู่หายไหมจ้านี่ขยมมาดอนมูนิ่งเต็กเต้ลูกบ้ามันยลตัวตีส้มช่วยหนังเนียงรวมจุบุกช่องบุกบัดบาดดีจ้าส้มช่วยลูกตะกายบาดส้มช่วยเนียงนั้นคลังได้สมบัตินักเนาะเฮ้ยปัจจิมันทอมมาดามแม่นใส่มันเนี่ยนี่สมจึงสมจึงสมจึงจำรีบซัวพี่เอ๋เกิดอายุตั้งอักเนียทั้งไอโจลนั่งทั้งไอจะจังปีพูมกรีนิเวง
ឺមានរយៈពេលជាង20ឆ្នាំមកហើយទីនេះបានផ្ដល់ឲ្យខ្ញុំនៅអនុស្សាវរីយ៍ជាច្រើនមានទាំងភាពអែមល្ហែមនិងភាពល្វីងជូរចត់ក្នុងជីវិតដែលខ្ញុំមិនអាចបំភ្លេចបានក្នុងមួយជីវិតរបស់ខ្ញុំនេះរឿងដែលខ្ញុំបានចងចាំបំផុតនៅក្នុងមួយជីវិតរបស់ខ្ញុំនោះគឺជាថ្ងៃដែលលោកប្តីរៀបការជាមួយភរិយាទី3ហើយក៏ជាថ្ងៃខ្ញុំដឹងច្បាស់ថាជាមនុស្សស្រីរឿងដែលឈឺចាប់ទឹកភ្នែករន្ធត់ញាប់ញ័រក៏ក្រើកនៅក្នុងបេះដូងបំផុតនោះគឺជារឿងដែលស្វាមីមានស្រីផ្សេងទាំងខ្លួនកំពុងតែនៅមានដង្ហើមដកនៅឡើយអូទីងងទីងងហើយខ្ញុំបានព្យាយាមអប់រំចិត្តខ្លួនឯងថាខ្ញុំមិនត្រូវញាប់ញ័រនោះទេដាច់ខាតខ្ញុំត្រូវតែពង្រឹងនៅគោលជំហររបស់ខ្លួនងើបមុខឡើងប្រឈមមុខនឹងការពិតព្រោះមនុស្សប្រុសមានប្រពន្ធច្រើនគឺជារឿងធម្មតាទេតែខ្ញុំពិតជាមិនអាចធ្វើចិត្តបានសោះខ្ញុំនៅតែមានអារម្មណ៍មិនស្ងប់នៅក្នុងចិត្តរហូតខ្លាចជាមនុស្សដែលមានបញ្ហាផ្លូវចិត្តព្រោះតែខ្លាចបាត់បង់ប្តីខ្លាចប្តីលែងត្រូវការឬថមថយចំពោះការស្រឡាញ់ខ្លួនឯងហើយសុខចិត្តត្រូវរស់នៅក្នុងទឹកភ្នែកបើភ្នែកសម្លឹងមើលការផាត់ក្បត់របស់ស្វាមីពីមួយទៅមួយរហូតដល់សប្តាហ៍ថ្ងៃព្រោះតែស្រឡាញ់ហួងហែងប្តីខ្ញុំត្រូវរស់នៅក្នុងទឹកភ្នែករាប់ឆ្នាំមកហើយតែពេលនេះខ្ញុំអស់លទ្ធភាពនឹងតស៊ូរស់ក្នុងស្ថានភាពលេបទឹកភ្នែកដោយខ្លួនឯងនេះទៀតហើយព្រោះលោកប្តីត្រូវការកូនសម្រាប់ស្នងតកូនដូចនេះជីវិតគូរបស់លោកប្តីនឹងត្រូវមានប្រពន្ធបន្តបន្តទៅទៀតវាមិនមែនចាប់ត្រឹមតែអ្នកស្រីទី4នោះទេអ្វីដែលខ្ញុំចង់បញ្ជាក់នៅថ្ងៃនេះគឺខ្ញុំទទួលស្គាល់ថាខ្ញុំពិតជាបានកសាងរឿងមិនកប់បីមួយចំនួនគឺចំពោះប្អូនទី4តែខ្ញុំអះអាងដោយយកព្រះជាប្រធានថារឿងឲ្យជន់ពៀលទៅចាប់រំលោភប្អូនទី4និងធ្វើឲ្យប្អូនទី4រលូតកូនហើយរួមទាំងការស្លាប់របស់ប្អូនទី4ផងនោះពុំមានតំណែងតំណងជាមួយខ្ញុំនោះទេខ្ញុំសូមលើកដៃស្បាត់បើខ្ញុំនិយាយមិនពិតសូមឲ្យខ្ញុំស្លាប់ដោយវេទនាទៅចុះចុងក្រោយនេះខ្ញុំសូមខមាទោសពីលោកប្តីដែលកន្លងមកខ្ញុំជាមនុស្សមានចិត្តអាត្មានិយមហួងហែងចំពោះលោកប្តីដោយមើលរំលងផលវិបាករបស់លោកប្តីក្នុងរឿងចង់បានកូនស្នងតកូលសូម
ឯងពិតជាល្អណាស់ពុំគ្រឹះនេះពិតជាស្អាតណាស់ត្រូវហើយអូជីវិតស្នេហាចិន្តាក្រៀមក្រំទុកហុំលិចលងទឹកភ្នែកខ្លោចផ្សាឥតស្បើយប្របុនទាំងបួនផ្ញើខ្លួនផ្ញើស្នេហ៍ខ្ញុំសូមលើកដៃស្បាត់បើខ្ញុំនិយាយមិនបាត់សូមឲ្យខ្ញុំព្រួងភ្លើស្លាប់ដោយវេទនាទាំងចុះចុងក្រោយនេះខ្ញុំសូមខមាទោសពីលោកដីដោយក្លោះខ្ញុំមានចិត្តអាត្មានិយមហួងហែងចំពោះលោកស្រីមើលរំលងផលលំបាករបស់លោកដីទុកមានរឿងគ្មានកូនស្រីតកូនសូមលោកដីអត់ទោសឲ្យខ្ញុំផងជ្រៃស្នេហាបិញជាធ្ងន់ក្រៃណា